បាទបងប្អូននេះលោកគ្រូឡំណាងទៅបីជាមកដល់កពតក៏ពិតមែនក៏ប៉ុន្តែព្រឹកឡើងបាទអាហារពេលព្រឹករបស់គាត់ហ្នឹងគឺហាត់ប្រាណបងប្អូនបាទបាទបាទអាហារពេលព្រឹករបស់គាត់គឺលំហាត់ប្រាណបាទលោតអន្ទាក់បាទអាហារពេលព្រឹករបស់លោកគ្រូណាបាទបាទកាលលោតអន្ទាក់របស់គាត់ហ្នឹងគឺស្ថិតនៅរីសតរបស់បងធម៌របស់គាត់បងប្អូនបាទស្ថិតនៅខេត្តកំពតហើយបើនិយាយពីទេសភាពនៅម្ដុំក្បែររីសតនេះគឺបាទអែមមែនទែនបងប្អូនគ្នាបាទតោះបងទៅមើលលោកគ្រូលោកអន្ទាក់ទាំងអស់គ្នាតោះទៅចិត្តទាំងអស់គ្នាមើលបាទបាទនេះបងប្អូនបាទបាទបាទមកគីបាទមកបច្ចិញក្បាច់ជង្គង់កែងបាទក្បាច់ខ្សលបើកលេចទៅមើលពេញខ្វែងប្រលុតទឹកក្រមក្រមបាទអូបាទបងប្អូនគ្រូឡោមណាំងត្រៀមលេងទៅភ្លៀងទៀតហើយបាទឆាប់ឆាប់នេះបងប្អូនបាទបាទគាត់ត្រៀមលេងទៅភ្លៀងទឹកភ្លៀងភ្លៀងបាទដល់សាច់ដុំបាទអាហារពេលព្រឹករបស់គាត់គាត់ថាបើសិនជាមិនបានហាត់គឺបាននៅមិនសុខទេបាទអត់កើតទេបាទអាហារពេលព្រឹករបស់គាត់គឺហាត់ប្រាណហ្នឹងហើយបាទគេថាការដេប្រសេបងប្អូនបាទដេប្រសេបាទបត់បែនពេលដៃគូយើងវាយកុំឲ្យវាទៅចំគោដៅបាទរៀងឆិតឆិតណាបាទក្បាច់ឆាកគេថាឆាកឆាកណាអូយនៅតែកពស់ចាប់ផ្ដើមបាញើសមកបដាបដាឲ្យបងប្អូនបាទចាប់ផ្ដើមញើសមកឲ្យបាទញើសមកឲ្យបាទញើស